អ្នកគ្នាថ្ងៃនេះខ្ញុំមកលេងទីក្រុងបឺនដែលជាក្រុងរាជធានីរបស់អឺប្រទេសស្វីសហ្សឺឡែនហើយមកដល់គឺខ្ញុំបានមកឃើញជួងដ៏ធំមួយនិងសម្លេងដ៏រញ៉េរញ៉ៃឈ្មោះ Zytglogge មកដល់ហ្នឹងអត់មានធ្វើអីទេអ្នកទាំងអស់គ្នាដើរញ៉ាំមានធីទៅដល់ណាក៏អត់ចោលដែរនៅក្នុងទីក្រុងនីមួយៗនៅក្នុងប្រទេសស្វីសហ្សឺឡែនហ្នឹងគឺតែងតែមាននំសម្រាប់អឺទីក្រុងរបស់គេអញ្ចឹងនៅក្នុង Bern ហ្នឹងនំដែលល្បីបំផុតនៅក្នុងហ្នឹងគឺអឺប្រាអានំប្រានំពងមាន់ប្រាគេហ្នឹងណា ឆ្ងាញ់មែនតើបងប្អូនអរគ្នាឆ្ងាញ់ខ្លាំងខ្លាំងឡើងតុនហើយមានច្រើនរសជាតិមែនតើដាក់មកកន្ត្រកម្នាក់នេះបន្ទាប់ពីទិញនំទិញអីហ្នឹងហើយគឺពួកខ្ញុំមកលេងអមហខ្លាឃ្មុំផ្នែកខ្លាឃ្មុំអឺចូលដេកបាត់ហើយអឺខែល្ងាចអញ្ចឹងវាអត់ចេញមកឲ្យយើងមើលអញ្ចឹងនៅលើហ្នឹងគេមានសួនកលាបមួយទៀតប៉ុន្តែល្ងាចឯងខ្ញុំមករៀងល្ងាចអញ្ចឹងខ្ញុំអត់បានមើលសួនកលាបទេបានតែមើលជុំវិញហ្នឹងឯងទស្សនភាពទេសភាពនៅជុំវិញកន្លែងហ្នឹងស្អាតបងប្អូនទាំងអស់គ្នាទីក្រុងហ្នឹងគឺស្អាតមែនតើបងបងដែលនៅក្នុងហាងហ្នឹងគាត់ប្រាប់ថាមកមកបើហ្នឹងគឺត្រូវមកញ៉ាំពាំងពាំងមៀនអញ្ចឹងមិត្តភក្តិខ្ញុំគាត់នាំខ្ញុំមកញ៉ាំពាំងពាំងមៀនមានអានេះផ្លូវធ្វើដំណើរត្រឡប់ទៅកន្លែងញ៉ាំពាំងពាំងមៀនវិញហើយនៅក្នុងហាងដែលគាត់ណែនាំមកហ្នឹងគឺពាំងពាំងមៀនឆ្ងាញ់ហើយម្ហូបដែលសាច់មាន់នៅក្នុងចានគាត់ហ្នឹងក៏ឆ្ងាញ់ដែរចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្ណឹងទេbye bye អ្នកទាំងអស់គ្នា។